អ្នកទាំងអស់គ្នាមានដឹងអត់ថាថ្ងៃទី29ខែកក្កដាយើងណាចាំនឹងថ្ងៃនេះតែម្ដងសាន់សយ៉ាន់គឺមានការ update ធំមួយហើយការ update ធំនោះផងដែរសាន់សយ៉ាន់គឺបានធ្វើការទម្លាក់កីឡាករចំនួន3អមជាមួយនឹង skin ចំនួន3ផងដែរហើយកីឡាករដែលគេទម្លាក់មកហ្នឹងគឺមានដូចជាលូកាហាន់រ៉ានិងវីឡាហើយ skin គឺ skin របស់លូកាហ្នឹងឯង skin របស់លូកាហាន់រ៉ានិងវីឡាដូចគ្នាហ្នឹងឯងអត់មាន skin អីប្លែកទេ កាលពីម្សិលមិញសាន់សយ៉ាន់គឺបានទម្លាក់ trailer មួយហើយ trailer ដែលសាន់សយ៉ាន់ទម្លាក់មកហ្នឹងគឺជា trailer របស់លូកាហាន់រ៉ានិងវីឡាហ្នឹងឯងតើឥឡូវយើងចូលទៅមើល trailer ជាមួយខ្ញុំទាំងអស់គ្នាទៅក្បាល trailer ដំបូងចេញមកគឺនៅវាលឆ្នេរខ្សាច់តែម្ដងហើយរូបអាប៉ែនេះគឺរូបដាវេហ្នឹងឯងអាប៉ែដាវេនេះលយមែនទៅចេញ skin ឲ្យចាំថ្ងៃមុនសោះឥឡូវមកធ្វើជារូបសំណាក់អីណាចេះរនឹកឃើញហ្មងសាន់សយ៉ាន់ហើយរូបនេះគឺ កីឡាករលូកាហ្នឹងឯងគេ skin លូកាណាមើលទៅលយហើយនេះក៏ជាហាន់រ៉ាអ្នកនរគ្នាយយប៊ីគីនីពណ៌ពេញទៀតអែមកប់ហ្មងលយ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 ហើយនេះគឺជាវីឡារបស់យើងហ្នឹងឯងយយម៉ែសិតតែប៊ីគីនីកប់ស្រីយោកប់ស្រីយោហ្មងចាញ់មកដល់ចាប់ខ្ទេចហ្មងតែសួរក្បាលនៅណាគឺអត់មានទេក្របបាល់ក្របបាល់ខ្ញុំសល់តែប្រហែល4000ទេដោយសារតែការមុនហ្នឹងចេញ skin ដាវេមកខ្ញុំចាប់ខ្ទេចតែម្ដង10000បាល់គឺអត់មានសល់សោះអស់លេងហើយអ្នកទាំងអស់គ្នាត្រៀមក្របបាល់ចំនួនប្រហែលដែរសម្រាប់ event S បូកចេញថ្មីនេះបើសម្រាប់ខ្ញុំគឺមានតែ4000ក្របបាល់ទេតែអត់អីអ្នកនរគ្នាទោះបីយើងអត់មានក្របបាល់ក៏នៅមាន quest ដែលសាន់សយ៉ាន់គេដាក់ឲ្យយើងដោះដែរសម្រាប់ដោះ quest ហ្នឹងសម្រាប់យកទៅចាប់កីឡាករចាប់ skin វានឹងឯងហើយឃើញសាន់សយ៉ាន់គេទម្លាក់អីគេ ហ្គេមរត់ស៊ីកាក់អីណាចេះតែមានហ្មងសាន់សយ៉ាន់ចេះរត់នៅឃើញអាហ្នឹងដឹងជាប្រហែលជាដោះ quest ក្នុងវគ្គហ្នឹងដឹងអ្នកនរនេះប្រហែលយ៉ាងបើឃើញtrailer មិញហ្នឹងគេដាក់មានកីឡាកររត់ស៊ីកាក់ស៊ីអីចឹងណាហើយវីដេអូរបស់ខ្ញុំដូចជាមានតែប៉ុណ្្នឹងឯងអ្នកនរនេះវីដេអូនេះផុសហើយគឺដេកប្រយដោយសារតែយប់មិញមួយយប់ហ្នឹងអត់មានបានដេកអីមិនតិចប្រយចឹងផុសវីដេអូមានអត់ដេកហ្នឹងហើយមានធ្វើអីទេហើយប្រហែលជា ងើបម៉ោង2ម៉ោង3ងើបមកគឺចាប់ skin យកតែម្ដងអ្នកទាំងអស់គ្នាស្ដាប់សំឡេងខ្ញុំបានអត់សំឡេងនេះគឺសំឡេងមនុស្សអត់ទាន់បានដេកយប់មិនតិចក៏អត់បានដេកដែរគឺនៅដល់ស្មើហ្នឹងនេះម៉ោង9ម៉ោង10លើហើយតបានដេកចង់ហ្នឹងហើយអ្នកទាំងអស់គ្នាដូចជាអត់មានអីនិយាយតទៀតទេហើយចុងក្រោយអ្នកនរគ្នាកុំភ្លេចជួយចុច like subscribe channel YouTube របស់ខ្ញុំអ្នកមួយផងដើម្បីជាការលើកទឹកចិត្តដល់ខ្ញុំក្នុងការធ្វើវីដេអូបន្តទៀតណាbye bye.